រូបគណិតវិទ្យានេះមានរូបសញ្ញារូបសត្វឆ្កែនៅខាងលើខាងស្ដាំដៃខាងលើភាសាវាមានពីរសលឹកផ្សេងគ្នាមួយឆ្មាមួយឆ្កែប្រឡងចូលមានទី2គណិតវិទ្យាបាទយើងដាក់ឈ្មោះដាក់អីស្អាតមកឆ្នាក់ណាបាទនេះទី1លំហាត់ទី1នេះគឺបានពិន្ទុ 0.25 គុណនឹង4បាទបាន2បានកន្លះ4បាន1អញ្ចឹង4នេះបាន1ពិន្ទុបាទនេះដាក់សញ្ញាតូចធំស្មើបាទបងប្អូនមើលទៅវាធៀបទៅណាហើយកន្លែងលំហាត់ទី2នេះមានន័យថាបាន1ពិន្ទុដែរបាទត្រូវ1បាន 0.25 4លំហាត់បាន1ពិន្ទុបាទអានេះយើងបូកដកគ្នាវងកញ្ចក់បាទបូកដកវងកញ្ចក់ហើយនឹងគុណបាទចឹងសញ្ញាដែលអត្ថភាពបែបនេះគឺសញ្ញាគុណមុនគេឬក៏នៅក្នុងគ្នាឬក៏វងកញ្ចក់មុនគេចូលមកបានគុណបូកដកក្រោយហើយនេះប្រមាណវិធីគុណបាទយើងធ្វើបែបនេះបាទវិធីគុណអាខាងនេះគឺបានវិធីចែកបាទយើងចែកមកយើងរៀនយកធ្វើលំហាត់យកបិជាសុខមករៀនធ្វើតាមតាមបិចេះអានេះគឺគណនាបានទីបូកចំនួនទស្សភាគនិងចំនួនគាត់អីចឹងណាហើយយកបិជាសុខមករៀនធ្វើមកលេខគុណទស្សភាគបាទបាទនេះប្រភេទគុណជាមួយចំនួនគាត់ប្រភេទចែកជាមួយចំនួនគាត់បាទបាទនេះរូបសត្វឆ្កែតមកហ្នឹងទៀតខាងលើបានន័យថាក្រដាស់តពីមុនគឺសត្វឆ្កែដូចគ្នាបាទអានេះវាមានបដូឯកតា2គីឡូក្រាមក្រាមទៅគីឡូក្រាមគីឡូម៉ែត្រម៉ែត្រនិងទៅគីឡូម៉ែត្របាទមីលីលីត្រទៅលីត្របាទសង់ទីម៉ែត្រទៅម៉ែត្របាទហើយអាខាងនេះមុំបាទមុំទៀលមុំស្រួយមុំរៀបមុំកែងអញ្ចឹងយើងគូភ្ជាប់ទៅណាបាទហើយអាខាងនេះណោតណោតនេះយើងអត់បានធ្វើប្រហែលទីលើនេះទេយើងគិតមកធ្វើចន្លោះប្រហែលដាក់ក្នុងនោះបាទហើយនេះយើងផលធៀបវិសាមាត្រគុណខ្វែងឬក៏គុណគួចុងគួមជុំណាស្មើគ្នាបាទអានេះរោគភារយឬរោគភារយមួយចំនួនបាទអត្រាគុណគោលចែក100ទៅឃើញបាទកន្លែងលំហាត់សង់ប្រាប់ផ្លិតនេះទៅនៃខាងក្រោមនេះគេដាក់ឲ្យមួយវងមូលស្មើនឹង 100% ហើយនៅក្នុងនេះគេដាក់ស្ថិតិមកទៅនៃគឺសត្វមាន70ជ្រូក40គោ24ប្រភេទ22ផ្សេងផ្សេង44សរុបចូលគ្នាទាំង5មុខហ្នឹងគឺ200បាទ200ក្បាលមានជ្រូកគោពពែផ្សេងផ្សេងចូលគ្នាហ្នឹងគឺ200បាទ200ក្បាលហើយជាចំនួនមួយដែលគិតថាពេញជារង្វង់មូលស្មើនឹង 100% នៅក្នុងនេះគេដាក់សង់ឲ្យជាគំរូមួយហើយមានស្មើនឹង 35% បាទធ្វើម៉េចបើឃើញ35គឺយើងយក40យើងយកកន្លែងមាននេះ 70% 200បាទ70% 200ដោយសារចំនួនសរុបវា200អញ្ចឹង70លើ200លើតគុណនឹង100បាទចាយក70តគុណនឹង100ចែកនឹង200ទៅឃើញ35
0ទៅ3 10 20 30រួចអាកន្លែងចន្លោះលេខហ្នឹងចន្លោះពីលេខ30ដល់40ហ្នឹងកន្លែងចន្លោះកណ្ដាលហ្នឹងគឺ5អញ្ចឹង35អញ្ចឹងលំនាំគម្រោងតែមួយទេយក40ទៅគុណ100ចែកទាំង200ក៏ឃើញចម្លើយ24គុណ100ចែកទាំង200ឃើញចម្លើយ22គុណ100ចែកទាំង200ឃើញចម្លើយ44គុណ100គុណ100រួចចែកទាំង200ឃើញចម្លើយវាហើយយើងគូនឹងវាត្រូវមកវាប្រហែលបាទនេះក្ដាស់ឆ្មាបាទក្ដាស់ឆ្មាមានរូបឆ្មានៅខាងលើខាងស្ដាំដៃបាទតពីរូបឆ្កែអញ្ចឹងវាមាន2សិលើវិញ្ញាសាឆោមនេះទី2ក្ដាស់កណិតមាន2សិលើមានរូបឆ្មានិងរូបឆ្កែបាទមើលខាងលើខាងស្ដាំអញ្ចឹងក៏លើដាក់ទូដាក់ឈ្មោះហ្នឹងដូចគ្នាហ្នឹងប៉ុន្តែដល់កន្លែងលំហាត់នេះខុសគ្នាបាទកន្លែងគំរូតែមួយទេប៉ុន្តែគេដូរលេខបាទលេខគុណលេខចែកដូចគ្នាគេដូរលេខបាទលេខអាចដូចគ្នាទេគំរូតែមួយប៉ុន្តែដូរលេខណាដូរលេខបាទបាទគំរូតែមួយទេគេអាចដូរលេខសូមបញ្ជាក់មូលហេតុដែរបានដូរលេខហើយដាក់រូបឆ្កែរូបឆ្មាបាទទីមុនគេដាក់ A និង B តែនេះគេដាក់រូបឆ្កែរូបឆ្មាបាទដើម្បីសង្កលក្រដាស់ទី1ក្រដាស់ទី2បាទសូមអរគុណសិស្សចឡងចឡាយចូលដូចគ្នាបាទឥឡូវខាងក្រោយវាបាទមានមុំទៀលមុំស្រួចមុំខែដូចគ្នាបន្តែគេឆ្លាស់នឹងអសឡើងលើក្រោមហ្នឹងណាបាទហើយដូរខ្នាតដូចគ្នាបន្តែគេដូរលេខអស់ហើយនេះចំណោតដូចគ្នាបន្តែគេដូរលេខអត់ឲ្យយកដូចគ្នាទេទាំងស្រុងទេបាទជារៀងសោះចម្លងឡែងក្រាប់ផ្លិតនេះគឺគេឲ្យសង់ដូចគ្នានឹងឯងគេឲ្យ 100% ហើយមានជាគំរូនេះដូរលេខដែរអញ្ចឹងធ្វើម៉េចបានឃើញ35គឺយកចំនួនសរុបនេះមើលឃើញចំនួនសរុបគេបាទនេះថាគេបូកបន់ចំនួនមាន105ក្បាលបូកនឹងជ្រូក60បូកកោ35បូកនឹង7 33បូកនឹងផ្សេងផ្សេង66បាន300អញ្ចឹងដើម្បីឃើញចម្លើយ105នេះដែលមាននោះគឺស្មើនឹងប្រាក់ 35% ធ្វើម៉េចគឺយើងយក105នៃចំនួនមានហ្នឹងគុណនឹង 100% នេះគុណនឹង100ទៅហើយចែកនឹងចំនួនសរុប300ចង់និយាយថា105គុណនឹង100ចែកនឹង300ទៅឃើញ 35% ហើយជ្រូកដូចគ្នាយកជ្រូកហ្នឹង60ទៅគុណនឹង100ចែកនឹង300គោដូចគ្នាយក36គុណនឹង100ចែកនឹង300ពពែដូចគ្នាយក33គុណនឹង100ចែកនឹង300ផ្សេងផ្សេងដូចគ្នាយកនឹង66គុណនឹង100ចែកនឹង300យកឃើញចម្លើយហើយយើងគូគូតាមចំនួននៅក្នុងក្រាប់ផ្លិតដែលតាមដល់100%នឹង66ស្មើនឹង100%